សាឡាឧតោគ្រួងនឹងបើកសវនាការបណ្ដឹងសំណើក្រៅឃុំរបស់ប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាលោកដិនពុទ្ធីនៅថ្ងៃទី13ខែមករាខាងមុខនេះក្រុមគ្រួសាររបស់លោកដិតពុទ្ធីសង្ឃឹមថាតុលាការអាចនឹងដោះលែងលោកឲ្យមានសេរីភាពវិញក្រោយសវនាការនេះហើយបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងសម្ភាសជាមួយនឹងភរិយារបស់លោកដិតពុទ្ធីគឺលោកស្រីហ៊ុំជ្រៀនជុំវិញបញ្ហានេះបាទសូមជម្រាបសួរលោកស្រីម្ដងទៀតជម្រាបសួរបងបាទយើងបានជួបគ្នាម្ដងហើយនៅក្នុងការផ្សាយទូរទស្សន៍អមវិទ្យុអំបញ្ញមិញនេះហើយខ្ញុំបានឮតែសម្លេងឥឡូវរីករាយណាស់បានឃើញទាំងមុខរបស់លោកស្រីផងសំណួរខ្ញុំគឺស្រដៀងគ្នាទេតើពេលដែលលោកដិនពុទ្ធីត្រូវគេចាប់យកទៅដាក់ពន្ធនាគារតាំងពីខែ12មកនេះអ្នកស្រីបានទៅជួបសួរសុខទុក្ខគាត់ទេហើយតើគាត់មានស្ថានភាពបែបណាដែរនៅក្នុងពន្ធនាគារបាទចាបងខ្ញុំបានទៅសួរសុខទុក្ខគាត់ចំនួន4ដងហើយគឺបញ្ហាគាត់គឺសុខភាពគាត់ក៏ឈឺជើងហើយទៅផ្ទះហ្នឹងហើយគាត់រាករហូតទៅបងអញ្ចឹងខ្ញុំទិញឆ្នាំទិញអីជួយគាត់លេបនៅក្នុងពន្ធនាគារហ្នឹងឯងបាទហើយគាត់ឈឺជើងហើយក្រៅតែពីនឹងទេចុះអារម្មណ៍វិញស្មារតីរបស់គាត់វិញយ៉ាងណាដែរស្មារតីរបស់គាត់គាត់គិតហើយគាត់ចេះតែសួរខ្ញុំតាមដែលយើងទៅជួយគ្នានៅលើវិទ្យុអំបញ្ញមិញនេះមុននេះបន្តិចនឹងលោកស្រីបានប្រាប់ខ្ញុំថាលោកស្រីបានទៅជួបគាត់ដំបូងចុងក្រោយបំផុតនឹងគឺពីថ្ងៃអង្គារម្សិលមិញនេះគឺមាននៃក្រោយពីពេលដែលតុលាការបានស្ដាប់សាកសីឆ្លើយបំភ្លឺថាលោកដិនពុទ្ធីនឹងប្រកាសជាមិនបានបើកឡានបុកលោកឈៀនពិសិដ្ឋនឹងមែនហើយបន្ទាប់មកទៀតនឹងពីម្សិលមិញដែរនឹងយើងក៏បានឮពីអាជ្ញាធរពីអភិបាលខេត្តបទីមានជ័យនឹងគឺពីលោកសួនបវរថាអាចនឹងមានការសម្រុះសម្រួលដើម្បីឲ្យជានានឹងគ្នាវិញសាច់រឿងនឹងក៏ចប់ត្រឹមនឹងទៅលោកសួនបវរអះអាងប្រាប់អ្នកកសែតថាគឺដែលហេតុថាលោកឈៀនពិសិដ្ឋនឹងក៏មិនមែនជាមានគ្រោះថ្នាក់ឯធំដុំអីដែរតើតំណឹងពីការចង់ឲ្យមានការសម្រុះសម្រួលនឹងអ្នកស្រីបានជម្រាបទៅលោកដិនពុទ្ធីទេពីម្សិលមិញនេះពេលដែលជួបគ្នាបាទសម្រុះសម្រួលនេះខ្ញុំអត់បានប្រាប់អីគាត់ផងហើយណាមួយដេកខ្ញុំក៏គាត់មិនដឹងតវ៉ាអីទេឲ្យតើគាត់សម្រាប់រួចឲ្យគាត់ចេញក្រៅឃុំមកគ្មានរឿងអីត្រូវប្តឹងប្តល់អីទៀតទេបងសុំឲ្យតែគាត់រួចអញ្ចឹងគាត់ក៏អញ្ចឹងដែរបើសិនជាមានការសម្របសម្រួលមែនគាត់នឹងព្រមព្រៀងឲ្យគាត់នឹងមិនមានការតវ៉ាអីទៀតទេឲ្យតែបានរួចខ្លួនមកចាចាបាទលោកស្រីខ្ញុំចង់ដឹងសាច់រឿងនេះបន្តិចតើកន្លងមកនេះលោកស្រីអប្តីលោកស្រីនឹងលោកដិនពុទ្ធីនឹងមានតំណែងតំណងឬមានទំនាស់ការអន់សពុនចិត្តអីជាមួយលោកឈៀនពិសិដ្ឋទេតាមដែលលោកស្រីរស់នៅជាមួយគាត់នឹងតើបានដឹងសាច់រឿងនឹងខ្លះទេចាលោកឈៀនពិសិដ្ឋហើយនឹងប្តីខ្ញុំអត់ដែរមានទំនាស់អីហ្មងបងគាត់ធ្វើការអីធម្មតាខ្ញុំចង់ទៅថ្ងៃអីធម្មតាគាត់ទៅសុំលើនេះគឺគាត់ទៅសុំពីម៉ូតូសមាជិករបស់គាត់ទៅបងអត់ដែរឈ្មោះគ្នាអីពីមុនមកផងបាទអូខេបាទអញ្ចឹងនឹងមិនមានការប្តឹងផ្ដាល់តវ៉ាអីទេខាងភៀកគីលោកស្រីហើយនឹងស្វាមីនឹងបានទៅជែកគ្នាហើយថាបើសិនជាមានការដោះលែងអីមានការចរចាឲ្យត្រូវរើគ្នាវិញបញ្ចប់សាច់រឿងហ្នឹងក៏សុខចិត្តព្រមបញ្ចប់ដែរមិនអញ្ចឹងទេបាទចាចាបងឲ្យតាបាទគាត់ព្រោះចេញមកព្រោះអីគាត់ឥឡូវឈឺខ្លាំងបងគាត់ពូវៀនកាពះហើយគាត់រាករហូតដល់ពេលអញ្ចឹងខ្ញុំប្តីប្រពន្ធនេះគឺខ្ញុំគ្មានចង់ប្តឹងផ្ដាល់អីទេសូមឲ្យតាលោកតឡាការដោះលែងគាត់ឆាប់ឆាប់ហ្នឹងបាទអរគុណអញ្ចឹងបាទខ្ញុំអាចសូមអរគុណចំពោះប៉ុណ្្នឹងហើយសូមឲ្យអ្នកស្រីហើយនិងស្វាមីអ្នកស្រីនឹងបានជួបគ្នាវិញសង្ឃឹមថាក្រោយថ្ងៃ13នេះនឹងមានការដោះលែងហើយយើងនឹងតាមដានបន្តទៅទៀតបាទសូមអរគុណហើយសូមជម្រាបលាតែត្រឹមនេះបាទ